ស្វាគមន៍ជនជាទីមេត្រីស្វាគមន៍ជាថ្មីជាមួយនឹងនីតិស្វែងយល់ពីសកម្មភាពផ្សេងផ្សេងនៅជុំវិញពិភពលោករបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបាននូវការឧបត្ថម្ភដោយ Safe Home Technology យើងចូលទៅវីដេអូទី1នៅក្នុងថ្ងៃនេះគឺបង្ហាញអំពីសកម្មភាពរបស់បរមម្នាក់ដែលមានចិញ្ចើមចម្លែកទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនពីមនុស្សនៅក្នុងបណ្ដាញសង្គមរបស់ចិនបរមម្នាក់ដែលមានឈ្មោះថា Wu បានផ្លាស់ជាការចាប់អារម្មណ៍សម្រាប់មហាជននៅតាមបណ្ដាញប្រព័ន្ធផ្សព្វផ្សាយដោយសារតែចិញ្ចើមដល់ចម្លែករបស់លោកនៅក្នុងកិច្ចសម្ភាសន៍មួយលោក Wu បាននិយាយថាការដោលុយចំនួន5,856 ដុល្លារដើម្បីទុកទៅហាងសាឡុនមួយកន្លែងវីដេអូដែលបានផ្ដល់កិច្ចសម្ភាសន៍ដោយម្ចាស់សម័យខ្លួនទទួលបានការមើលរហូតដល់ទៅ42លាននាក់នៅលើបណ្ដាញ Weibo ដែលមានលក្ខណៈស្រដៀងទៅនឹង Twitter ដែលជាប្រព័ន្ធផ្សព្វផ្សាយសង្គមរបស់ប្រទេសចិនទោះបីជាយ៉ាងណាក្តីវីដេអូមួយនេះទទួលបានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនជាមួយនឹងចិញ្ចើមបែបកំប្លែងរបស់លោកនៅខាងលើជាជាងរឿងរបស់លោកហើយគេធ្វើរូបរបស់លោកឲ្យคล้ายទៅជារូបផ្សេងទៀតវូបាននិយាយថាគាត់នឹងមិនចូលទៅបង្ហាញខ្លួននៅក្នុងវិស័យជំនួញក្នុងអំឡុងពេលមានរឿងបែបនេះកើតឡើងភ្លាមៗនោះទេបន្ទាប់ពីគាត់មានភាពល្បីល្បាញលោកបញ្ជាក់ថាខ្លួនចង់មានជីវិតបែបសាមញ្ញហើយខ្លួននឹងមិនបង្ហាញមុខនៅក្នុងវិស័យជំនួញទេទោះយ៉ាងណាក្តីមនុស្សជាច្រើនបានស្វែងរកការផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈបង្ហាញរូបរបស់លោកនៅក្នុងស្ថានីយ៍ផ្លូវរថយន្តនិងនៅតាមបណ្ដាញអ៊ីនធឺណិតឥឡូវតារាងពេលវេលារបស់លោកគឺត្រូវបានគេកក់ពេញរហូតដល់ទៅពាក់កណ្ដាលខែវិច្ឆិកាឯនោះទស្សនិកជនជាទីមេត្រីយើងចូលទៅទស្សនាជាមួយនឹងវីដេអូទី2របស់យើងគឺបង្ហាញអំពីសកម្មភាពមន្ត្រីប៉ូលីសម្នាក់ជាមួយនឹងកងទ័ពជើងទឹកមួយក្រុមបាននាំគ្នារុញឡានក្រុងដោយប្រើកម្លាំងដៃមន្ត្រីប៉ូលីសនិងកងទ័ពជើងទឹកបានធ្វើការរួមគ្នាដើម្បីរុញឡានក្រុងនៅរយៈចម្ងាយជាង100ម៉ែត្រដើម្បីបញ្ជៀសការកកស្ទះចរាចរណ៍នៅតាមដងផ្លូវសាធារណៈខណៈដែលឡានក្រុងបានខូចនៅពាក់កណ្តាលផ្លូវឡានក្រុងមានបណ្ដោយ12ម៉ែត្រនិងមានទម្ងន់15តោនក្រុមការងារទាំងពីរបានសហការគ្នាយ៉ាងល្អក្នុងការរុញឡានហើយទទួលបានការចាប់អារម្មណ៍ពីអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតផងដែរទស្សនិកជនជាទីមេត្រីបន្ទាប់ពីលោកអ្នកបានតាមដានទស្សនាជាមួយនឹងវីដេអូផ្លៃរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តជ្រាបជាមួយនឹងវីដេអូទី3គឺបង្ហាញអំពីសកម្មភាពជួយសង្គ្រោះសត្វដំរីព្រៃមួយក្បាលចេញពីអណ្ដូងដែលសកម្មភាពនេះកើតឡើងនៅប្រទេសស្រីលង្កាដំរីព្រៃមួយក្បាលត្រូវបានជាប់នៅក្រោមអណ្ដូងដែលមានជម្រៅ78ម៉ែត្រអ្នកស្រុកបានប្រើឧបករណ៍ជីកដើម្បីពង្រីកអណ្ដូងនោះហើយបន្ទាប់មកបានបង្កើតផ្លូវដែកសម្រាប់ឲ្យវាថ្មខ្លះនិងកំទេចកំទីមួយចំនួនដីទៀតបានធ្លាក់លើសត្វដំរីក្នុងអំឡុងពេលដែលអ្នកស្រុកជួយសង្គ្រោះក្រោយគេប្រើរយៈពេល71ម៉ោងកន្លះអណ្ដូងនោះត្រូវបានជីកបន្ទាប់មកដំរីមានសុវត្ថិភាពនឹងត្រូវបានគេដោះលែងឲ្យចូលព្រៃវិញ